វិភាគបានព្យាករថាមាសនឹងហក់ឡើងថ្លៃខ្លាំងនៅក្នុងឆ្នាំ2025ហាងឆៃមាសដែលបច្ចុប្បន្នកំពុងធ្លាក់ចុះក្រោយលោកដូណាល់ត្រាំជាប់ឆ្នោតក្លាយជាប្រធានាធិបតីទី47របស់សហរដ្ឋអាមេរិកត្រូវបានព្យាករយ៉ាងទូលំទូលាយថានឹងអាចហក់ឡើងថ្លៃខ្លាំងនៅឆ្នាំ2025ដោយសារក្រុមអ្នកវិភាគទីផ្សារមើលឃើញថាមាសនៅតែជាការវិនិយោគដ៏មានសុវត្ថិភាពដែលមានភាពតេទៀងខ្លាំងហើយការហក់ឡើងថ្លៃនេះទំនងជាត្រូវបានជំរុញដោយកំណើនតម្រូវការពីអ្នកប្រើប្រាស់និងធនាគារកណ្ដាលនៅអាស៊ីតែម្ដងនេះបញ្ជាក់តាមការចុះផ្សាយរបស់សារព័ត៌មាននីកេអេស៊ីការវិលត្រឡប់របស់លោកដូណាល់ត្រាំទៅកាន់សេតាវិមានជាថ្មីដែលបង្កការភ្ញាក់ផ្អើលនិងក្លាយជាប្រភពដ៏ធំមួយដែលនាំឲ្យមានការប្រែប្រួលហាងឆេងតម្លៃមាសដែលបានហក់ឡើងថ្លៃយ៉ាងគំហុកនៅក្នុងរយៈពេល2ឆ្នាំកន្លងមកនេះដោយសារតែតម្រូវការកើនឡើងខ្លាំងដើម្បីទប់ទល់នឹងអតិផរណាបញ្ហាភូមិសាស្ត្រនយោបាយដូចជាចំនួនប្រដាប់អាវុធរវាងប្រទេសអ៊ីស្រាអែលក្រុមហាម៉ាស់ព្រមទាំងការឈ្លានពានរបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនក៏បានជំរុញឲ្យមាសហក់ឡើងថ្លៃខ្លាំងផងដែរជាការកត់សម្គាល់តម្លៃមាសបានធ្លាក់ចុះចាប់តាំងពីលោកដូណាល់ត្រាំបានឈ្នះការបោះឆ្នោតប្រធានាធិបតីមកដោយហាងឆេងមាសនៅញូវយ៉កបានធ្លាក់ចុះមកនៅត្រឹមជាង2541ដុល្លារអាមេរិកក្នុងមួយអោនឬ3010ដុល្លារអាមេរិកក្នុងមួយដំឡឹងដែលធ្លាក់ចុះពីកម្រិតខ្ពស់បំផុត2800ដុល្លារអាមេរិកក្នុងមួយអោនឬជាង3414ដុល្លារអាមេរិកក្នុងមួយដំឡឹងកាលពីចុងខែតុលាការជាប់ឆ្នោតរបស់លោកត្រាំបានធ្វើឲ្យប្រាក់ដុល្លារឡើងថ្លៃហើយមូលបត្របំណុលរបស់រដ្ឋាភិបាលអាមេរិកក៏ហក់ឡើងជាហេតុនាំឲ្យមាសលែងសូវមានភាពតាក់ទាញដូចមុនជាធម្មតាមាសមានតម្រូវការខ្ពស់នៅពេលដែលទីផ្សារមិនសូវជឿទុកចិត្តលើធនបត្តិឬក្រដាសប្រាក់ប៉ុន្តែអត្រាការប្រាក់ខ្ពស់ជំរុញឲ្យទីផ្សាររក្សាទុកប្រាក់ដុល្លារចំនួនឲ្យមាសដែលមិនទទួលបានការប្រាក់លោកគូអ៊ីឈីរុកាមេអ៊ីមកពីវិទ្យាស្ថានយុទ្ធសាស្ត្រទីផ្សារបានលើកឡើងថានៅមុនពេលការបោះឆ្នោតនៅសហរដ្ឋអាមេរិកអ្នកវិនិយោគបានសម្រុកទិញមាសដើម្បីការពារហានិភ័យពីភាពចលាចលនយោបាយបន្ទាប់ពីលោកដូណាល់ត្រាំឈ្នះការបោះឆ្នោតការភ័យខ្លាចទាំងនោះក៏បានធូរស្រាលដែលនាំឲ្យអ្នកវិនិយោគរយៈពេលខ្លីសម្រុកលក់មាសចេញរបស់ពួកគេលោក William Rain នាយកប្រតិបត្តិក្រុមហ៊ុនអាមេរិក Grand Nysa បានកត់សម្គាល់ឃើញថាការបោះឆ្នោតនៅសហរដ្ឋអាមេរិកនេះបានជំរុញឲ្យអ្នកវិនិយោគងាកទៅវិនិយោគលើភាគហ៊ុនដោយជាភាគហ៊ុនរបស់ក្រុមហ៊ុនបច្ចេកវិទ្យានិងបន្ទះឈីបខ្នាតយក្ស Nvidia ចំនួនឲ្យមាសហាងឆេងមាសត្រូវបានព្យាករថានឹងងើបឡើងវិញនៅឆ្នាំក្រោយហើយអាចនឹងហក់ឡើងថ្លៃលើកម្រិតកំណត់ត្រាជាប្រវត្តិសាស្ត្រទៅទៀតដោយសារកំណើនតម្រូវការនិងគោលនយោបាយរបស់លោកដូណាល់ត្រាំមាសបានហក់ឡើងដល់ជាង2700ដុល្លារក្នុងមួយអោនឬជាង3292ដុល្លារក្នុងមួយដំឡឹងកាលពីថ្ងៃសុក្រសប្តាហ៍មុនចំពេលមានភាពតានតឹងរវាងរុស្ស៊ីនិងអ៊ុយក្រែនធនាគារវិនិយោគអាមេរិក UBS បានព្យាករថាមាសអាចនឹងឡើងថ្លៃរហូតដល់ទៅ2900ដុល្លារក្នុងមួយអោនឬជិត3537ដុល្លារក្នុងមួយដំឡឹងនៅឆ្នាំ2025ដោយសារកំណើនតម្រូវការពីអ្នកវិនិយោគជាស្ថាប័ននិងធនាគារកណ្ដាលនៅអាស៊ីដូចជាឥណ្ឌានិងមហាយ៉ាចិនជាដើម